ក្រសួងសុខាភិបាលបានប្រកាសថាខ្លួនបានរកឃើញមេរោគកូវីដ-19បំផ្លាញថ្មីនៅក្នុងប្រទេសកម្ពុជាចំនួន1533សាមសិបបីករណីហើយក៏ត្រឹមថ្ងៃទី21ខែសីហាឆ្នាំ2020ដែលមេរោគនេះបានក្របដណ្ដប់ស្ទើរទូទាំងរាជធានីខេត្តលើកលែងតែខេត្តចំនួន2ប៉ុណ្ណោះនេះបើតាមសេចក្តីប្រកាសដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានកម្មវិធីនេះអបឋមដោយFood Panda Food Panda ដឹកជញ្ជូនលើសពីអាហារ